កុំប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃព្រះអាទិត្យនិងព្រះច័ន្ទរះខុសម៉ោងគ្នា តែនៅតែមានតម្លៃសម្រាប់មនុស្សដូចដូចគ្នា នៅលើលោកនេះគ្មានស្តង់ដារទេ គេល្អបែបគេ យើងល្អបែបយើង យើងធ្វើអីចម្រើន យើងចាប់ផ្ដើមធ្វើនឹងទៅឈប់ប្រៀបធៀបឈប់ដាក់បន្ទុកឲ្យខ្លួនឯងទៀតកាលពីខ្ញុំនៅក្មេងខ្ញុំត្រូវបានគេបំបាក់ដោយវប្បធម៌នៃការប្រៀបធៀបយើងរូបអាក្រក់គេរូបល្អយើងពូជអ្នកក្រ គេពូជអ្នកមាន យើងអត់លុយគេមានលុយពេលខ្លះមិនហ៊ានសូម្បីតែមើលមុខគេទេ តែពេលដែលចូលសង្គមយូរយូរទៅទៅយើងដឹងថា មនុស្សម្នាក់ម្នាក់មានតម្លៃរៀងរៀងខ្លួន គេមានតម្លៃជាគេ យើងក៏មានតម្លៃជាយើងដែរសង្គមនេះត្រូវការភាពចម្រុះដើម្បីរីកចម្រើនទៅមុខអាក្រក់ក៏ដោយ ក្រក៏ដោយ ពិការភាពក៏ដោយ យើងមានតម្លៃរៀងរៀងខ្លួន មានផ្លូវដើររៀងរៀងខ្លួនគ្មានអ្នកណាអស្ចារ្យដាច់លេខជាងអ្នកណាទេអញ្ចឹងកុំរស់នៅក្នុងវប្បធម៌នៃការប្រៀបធៀបអសោះ ជីវិតយើងទម្រាំរស់បានដូចគេដូចឯងសប្តាហ៍ថ្ងៃនេះយើងឆ្លងកាត់រឿងច្រើនមែនតើចឹងទេដកអារឿងប្រៀបធៀបនឹងមួយចេញទៅឲ្យវាទលាយគូក្បាលខ្លះរឿងដែលអនិច្ចាបំផុតនឹងអ្នកខ្លះមិនដែលទាំងស្គាល់គេផងយកខ្លួនឯងទៅប្រៀបធៀបជាមួយគេទៀតគេមានជារឿងរបស់គេ គេស្អាតជារឿងរបស់គេ គេលយឆាយជារឿងរបស់គេរឿងដែលយើងត្រូវគិតគឺធ្វើរឿងដែលយើងអាចធ្វើបានឲ្យល្អបំផុតទៅជីវិតយើងនឹងបានសុខហើយ យើងចង់រស់នៅនៅក្នុងសង្គមមួយដ៏សុខសាន្តគ្មានការស្អប់ខ្ពើមគ្មានការរើសអើងអានេះអាក្រក់អានោះស្អាតអានេះក្រអានោះមានជាងឈប់ទៅសម័យនេះហើយកុំយកការប្រៀបធៀបមកវាយតម្លៃទៅលើមនុស្សកុំយកការ